ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណ។សហព័ន្ធខ្មែរកម្ពុជាក្រោមទទួលស្គាល់នៅគណៈកម្មការសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រទេសអូស្ត្រាលីនិងញូហ្សេឡង់កាលពីថ្ងៃទី10ខែកុម្ភៈឆ្នាំ2018សប្តាហ៍នេះសហព័ន្ធខ្មែរកម្ពុជាក្រោមបានតែងតាំងនិងទទួលស្គាល់លោកថាច័ន្ទធូជាប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំប្រទេសអូស្ត្រាលីនិងញូហ្សេឡង់លោកថាច់លេងជាអនុប្រធាននិងលោកយ៉ាញ់ប៊ូណាតទទួលបន្ទុកកិច្ចការសាធារណៈនៃសហព័ន្ធខ្មែរកម្ពុជាក្រោមការតែងតាំងនេះធ្វើឡើងតាមគោលការណ៍របស់សហព័ន្ធខ្មែរកម្ពុជាក្រោមក្នុងការពង្រឹងនៅសាខារបស់ខ្លួននៅតាមតំបន់និងមូលដ្ឋាននីមួយៗនៅជុំវិញពិភពលោកព្រមទាំងផ្តល់ឱកាសដល់ពលរដ្ឋខ្មែរក្រោមគ្រប់រូបមានឱកាសចូលបម្រើជាតិកម្ពុជាក្រោមហើយបានទទួលនៅបទពិសោធន៍ក្នុងភាពជាអ្នកដឹកនាំតាំងពីថ្នាក់មូលដ្ឋានដល់ថ្នាក់កំពូលដើម្បីរួមកម្លាំងគ្នាតវ៉ាទៅសហគមន៍អន្តរជាតិឲ្យដាក់គំនាបទៅរដ្ឋាភិបាលបកគមនីសយួនឲ្យមានការគោរពសិទ្ធិខ្មែរក្រោមនៅដែនដីកម្ពុជាក្រោមសមាជិកនឹងថ្នាក់ដឹកនាំនៃសហព័ន្ធខ្មែរកម្ពុជាក្រោមម្នាក់ៗសុទ្ធតែជាអ្នកស្ម័គ្រចិត្តនិងជាអ្នកលះបង់នៅទ្រព្យសម្បត្តិផ្ទាល់ខ្លួនដើម្បីឧបត្ថម្ភដល់សកម្មភាពរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមឲ្យមានដំណើរការទៅមុខក្នុងការនាំយកសម្លេងរបស់ប្រជាជាតិខ្មែរក្រោមដែលត្រូវរដ្ឋាភិបាលយួនបំបិតនៅដែនដីកម្ពុជាក្រោមទៅលាតត្រដាងការពិតឲ្យពិភពលោកបានឮពលរដ្ឋខ្មែរក្រោមជាជនជាតិដើមនៃដែនដីកម្ពុជាក្រោមតែសព្វថ្ងៃត្រូវរដ្ឋាភិបាលបកគមនីសយួនចាត់ទុកជាជនជាតិភាគតិចមួយនៅក្នុងប្រទេសវៀតណាមរាល់ព័ត៌មានដែលទាក់ទងនឹងជនជាតិដើមខ្មែរក្រោមត្រូវរដ្ឋាភិបាលយួនបំបិតសម្លេងមិនឲ្យពិភពលោកខាងក្រៅបានដឹងឡើយហើយព្រះសង្ឃនិងពលរដ្ឋខ្មែរក្រោមរូបណាដែលហ៊ានបញ្ចេញមតិទាក់ទងនឹងសិទ្ធិរបស់ខ្លួនតែងតែត្រូវរដ្ឋាភិបាលយួនធ្វើទុកបុកម្នេញជាបន្តបន្ទាប់ខួប27ឆ្នាំនៃការបង្កើតអង្គការប្រជាជាតិនិងប្រជាជនគ្មានតំណាង UNPO នៅថ្ងៃទី10ខែកុម្ភៈឆ្នាំ2018សប្តាហ៍នេះជាខួប27ឆ្នាំនៃការបង្កើតអង្គការប្រជាជាតិនិងប្រជាជនគ្មានតំណាង UNPO កាលពីឆ្នាំ1991តំណាងចំនួន15នៃប្រជាជននិងប្រជាជាតិមួយក្រុមបានជួបជុំគ្នានៅទីក្រុងឡាអេនៃប្រទេសហូឡង់ក្នុងគោលបំណងតែមួយគត់គឺដើម្បីបង្កើតគោលនយោបាយមួយសម្រាប់ក្រុមមនុស្សដែលមិនត្រូវបានទទួលស្គាល់ដោយអង្គការសហប្រជាជាតិចាប់តាំងពីពេលនោះមក UNPO បានធ្វើការដោយមិនខ្លាចញយហត់ដើម្បីផ្តល់នូវវេទិកាអន្តរជាតិសម្រាប់ជនជាតិដើមនិងជនជាតិភាគតិចរដ្ឋដែលមិនបានគេទទួលស្គាល់និងដែនដីដែលត្រូវគេកាន់កាប់ដើម្បីគាំទ្រការតស៊ូរបស់ក្រុមប្រជាជនទាំងនេះក្នុងការការពារសិទ្ធិនយោបាយសង្គមនិងវប្បធម៌របស់ពួកគេជាពិសេស UNPO ជាស្ពានសម្រាប់ចម្លងឲ្យសមាជិករបស់ខ្លួនមានឱកាសបញ្ចេញសម្លេងនៅលើឆាកអន្តរជាតិយោងតាមសេចក្តីរាយការណ៍របស់អង្គការ UNPO ចេញផ្សាយនៅក្នុងឱកាសខួប27ឆ្នាំនៃការបង្កើតអង្គការរបស់ខ្លួនបានបញ្ជាក់ថាសព្វថ្ងៃ UNPO មានសមាជិកជាង40នៅជុំវិញពិភពលោកក្នុងនោះមានខ្មែរក្រោមជាសមាជិកមួយផងដែរសហព័ន្ធខ្មែរកម្ពុជាក្រោមបានចូលជាសមាជិកនៃអង្គការ UNPO នៅថ្ងៃទី15ខែកក្កដាឆ្នាំ2001សេចក្តីរាយការណ៍ដដែលបានបញ្ជាក់ថាសប្តាហ៍សហព័ន្ធខ្មែរកម្ពុជាក្រោមជាសមាជិកមួយក្នុងចំណោមសមាជិកនៃគណៈកម្មការនាយកទាំង11រូបរបស់អង្គការមួយនេះមេធាវីប្តឹងទៅតុលាការកំពូលសុំឲ្យលោកកឹមសុខានៅក្រៅឃុំមេធាវីការពារក្តីឲ្យអតីតប្រធានគណៈបកប្រឆាំងលោកកឹមសុខាបានប្តឹងសារទុកទៅតុលាការកំពូលនៃប្រទេសកម្ពុជាសុំដោះលែងកូនក្តីឲ្យនៅក្រៅឃុំបណ្ដោះអាសន្នដើម្បីទទួលការព្យាបាលជំងឺកាលពីថ្ងៃទី1ខែកុម្ភៈកន្លងទៅសាលាឧទ្ធរបានចរានចោលបណ្ដឹងសុំនៅក្រៅឃុំរបស់លោកកឹមសុខាដោយថាដើម្បីការពារសុវត្ថិភាពនិងធានាដល់ដំណើរការស៊ើបអង្កេតរបស់តុលាការលោកច័ន្ទចេនសហមេធាវីការពារក្តីឲ្យលោកកឹមសុខាឲ្យដឹងនៅថ្ងៃនេះថាកាលពីថ្ងៃទី9ខែកុម្ភៈនេះក្រុមមេធាវីបានប្តឹងទៅតុលាការកំពូលដើម្បីសុំដោះលែងកូនក្តីឲ្យបាននៅក្រៅឃុំលោកបន្តថាកូនក្តីរបស់លោកគេងមិនសូវលក់ដោយសារលោកមានបញ្ហាឆ្អឹងគៀបសរសៃត្រង់ស្មាខាងឆ្វេងហើយត្រូវការគ្រូពេទ្យជំនាញធ្វើការ
វះកាត់លោកលោកបន្តថាកាលពីថ្ងៃ1ខែមករាលោកកឹមសុខាបានប្រាប់ទៅចៅក្រមថាក្រៅពីមានបញ្ហាឆ្អឹងគៀបសរសៃហើយលោកក៏មានជំងឺលើសឈាមនិងជំងឺទឹកនោមផ្អែមផងដែរប៉ុន្តែតុលាការនៅតែមិនអនុញ្ញាតអ្នកនាំពាក្យក្រសួងយុតិធម៌លោកចិនម៉ាលីនមានប្រសាសន៍ថាការមិនអនុញ្ញាតឲ្យជនត្រូវចោតនៅក្រៅឃុំនោះដោយសារតុលាការយល់ថាជននោះអាចបង្កឲ្យមានផលប៉ះពាល់ដល់សង្គមលោកបន្តថាពាក់ព័ន្ធនឹងបញ្ហាសុខភាពវិញលោកថាតុលាការអាចធ្វើការពិនិត្យមើលចំពោះករណីនេះអ្នកជំនាញផ្នែកច្បាប់លោកសុកសំអឿនមានប្រសាសន៍ថាប្រសិនមានលក្ខណៈធ្ងន់ធ្ងរតុលាការអាចសួរទៅពន្ធនាគារដើម្បីធ្វើការពិចារណាចំពោះរឿងនេះអតីតប្រធានគណៈបកប្រឆាំងធំជាងគេនៅប្រទេសកម្ពុជាគឺលោកកឹមសុខាត្រូវបានសមត្ថកិច្ចចាប់ខ្លួននៅក្នុងផ្ទះរបស់លោកកាលពីជប់ថ្ងៃទី3កញ្ញាឆ្នាំ2017រដ្ឋាភិបាលចោទថាក្បត់ជាតិហើយគិតមកទល់ពេលនេះលោកកឹមសុខាត្រូវជាប់ពន្ធនាគារជាង5ខែហើយការដំបូងបំផុតនៃការតាំងទីលំនៅរបស់ប្រជាជនចិននៅកម្ពុជាគឺចាប់តាំងពីចុងសតវត្សទី13នៅពេលដែលបេសកជនចិនឈ្មោះជូតាខ្វាន់មកទស្សនាកម្ពុជានៅក្នុងឆ្នាំ1296គាត់បានកត់ត្រាថាមានវត្តមានរបស់ប្រជាជនចិននៅតំបន់អង្គរជាច្រើនឆ្នាំក្រោយមកនៅដើមទសវត្សរ៍ឆ្នាំ1600អ្នកដែលសមុទ្រជនជាតិព័រទុយហ្គាល់បានកត់ត្រាថាមានប្រជាជនចិនបានតាំងទីលំនៅក្នុងរាជធានីភ្នំពេញនៅអំឡុងពេលដូចគ្នានេះដែរលោកលឹមតូខៀងអ្នកជំនួញឯកជនចិនម្នាក់ក៏បានសង្កេតឃើញដូចគ្នានេះដែរនៅពេលដែលគាត់បានមកដល់ប្រទេសកម្ពុជាដើម្បីធ្វើជំនួញគេហទំព័រថ្មីៗបានចុះផ្សាយអត្ថបទនេះហើយនាងថាញ់មេត្តានៃវិទ្យុសំឡេងកម្ពុជាក្រោមសូមលើកយកមកជម្រាបជូនឡើងវិញដែលមានខ្លឹមសារដើមទាំងស្រុងដូចតទៅក្នុងរយៈពេលដ៏ខ្លីបន្ទាប់ពីការដួលរលំនៃរាជវង្សមីងនៅក្នុងឆ្នាំ1644ឧត្តមសេនីយ៍ចិនស្ថិតនៅក្រោមការទំនុកបម្រុងពីម៉ាកូនិងយឿងងាងដិតបាននាំជនភៀសខ្លួនចិនជាច្រើនអ្នកពីខេត្តហ៊ូជៀននិងខ្វាងតុងទៅតាំងលំនៅនៅកូសាំងស៊ីនដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់កម្ពុជាសូមបញ្ជាក់ថាមួយចំនួននៃជនភៀសខ្លួនទាំងនេះក៏បានតាំងទីលំនៅផងដែរនៅក្នុងខេត្តតាកែវនិងខេត្តកំពតអន្តរប្រវេសន៍ជនជាតិចិនទាំងនេះភាគច្រើនបំផុតជាបុរសដែលពួកគេបានយកស្ត្រីខ្មែរធ្វើជាភរិយាកូនចៅចំនួនក្រោយរបស់ពួកគេបានធ្វើសមាហរណកម្មយ៉ាងលឿនចូលទៅក្នុងសហគមន៍ក្នុងតំបន់តាមរយៈការបញ្ចូលខ្លួនឯងជាលក្ខណៈសង្គមនិងសេដ្ឋកិច្ចទៅក្នុងសហគមន៍កសិកម្មរបស់ប្រជាជនខ្មែរបុរាណទោះបីជាយ៉ាងនេះក៏ដោយក៏អន្តរប្រវេសន៍ចិនមួយចំនួនបានរក្សាទុកការប្រតិបត្តិតាមមីងនៅការរក្សាម៉ូតសក់បែបជនជាតិចិនរហូតដល់សតវត្សទី18ប្រជាជនចិនដែលកំពុងមានវត្តមាននៅលើទឹកដីកម្ពុជាមាន3ប្រភេទប្រភេទទី1គឺពលរដ្ឋខ្មែរដែលមានដើមកំណើតចិនដែលបានធ្វើចំណាកស្រុកពីប្រទេសចិនមករស់នៅទឹកដីកម្ពុជាតាំងពីយូរមកហើយសព្វថ្ងៃបានក្លាយទៅជាពលរដ្ឋខ្មែរស្របច្បាប់ប្រភេទទី2គឺចិនកាត់ខ្មែរឬខ្មែរកាត់ចិនគឺសំដៅយកក្រុមមនុស្សដែលជាកូនចៅរបស់គូសម្ព័ន្ធដែលផ្សំផ្គុំឡើងរវាងចិននិងខ្មែរប្តីចិនប្រពន្ធខ្មែរឬប្តីខ្មែរប្រពន្ធចិនពួកគេជាប្រជាជនដែលកើតនៅលើទឹកដីកម្ពុជានិងមានសញ្ជាតិជាពលរដ្ឋខ្មែរប្រភេទទី3គឺជាអត្តប្រវេសន៍ចិនដែលចូលមកស្រុកខ្មែរក្រោយកិច្ចព្រមព្រៀងទីក្រុងប៉ារីសថ្ងៃទី23ខែតុលាឆ្នាំ1991ពួកគេភាគច្រើនមកពីសិង្ហបុរីតៃវ៉ាន់ហុងកុងនិងចិនដីគោកក្នុងចំណោមពួកគេមានមុខរបរខុសៗគ្នាដូចជាមន្ត្រីការទូតពាណិជ្ជករវិនិយោគិនគ្រូបង្រៀនភាសាចិនអ្នកផ្សាយសាសនាវិស្វករកម្មករជំនាញលក្ខគួររំលឹកដែរថាក្នុងអំឡុងទសវត្សរ៍ឆ្នាំ1960និងដើមទសវត្សរ៍ឆ្នាំ1970ពួកគេគឺជាក្រុមជនជាតិភាគតិចដែលមានចំនួនច្រើនជាងគេបំផុតនៅកម្ពុជាដែលមានប្រមាណ 425,000 នាក់ប៉ុន្តែត្រឹមឆ្នាំ1984ក្រុមជនជាតិភាគតិចចិននៅសល់តែ 61,400 នាក់ប៉ុណ្ណោះក
ការថយចុះចំនួននៅក្រុមជនជាតិភាគតិចចិននេះគឺដោយសារតែពួកគេបានចូលរួមក្នុងសង្គ្រាមសេដ្ឋកិច្ចធ្លាក់ចុះការសម្លាប់រង្គាលនៅក្នុងរបបខ្មែរក្រហមការធ្វើទុកបុកម្នេញពីភាគីវៀតណាមដែលបានចូលមកគ្រប់គ្រងកម្ពុជាក្រោយឆ្នាំ1979និងការភៀសខ្លួនទៅប្រទេសទី3ក្នុងសម័យសង្គ្រាមនៅក្នុងអំឡុងទសវត្ស80ជនជាតិចិនត្រូវបានគេហៅថាក្រុម351លេខ351នេះគឺសំដៅលើសហគមន៍ចិនដែលរស់នៅក្នុងប្រទេសកម្ពុជាកាលនោះសិទ្ធិរបស់សហគមន៍ចិននៅរស់នៅកម្ពុជាត្រូវបានគេកម្រិតមួយផ្នែកដោយសារតែឥទ្ធិពលវត្តមាននៃអាញាធិបតេយ្យវៀតណាមនៅលើទឹកដីកម្ពុជាបច្ចុប្បន្នចំនួនពលរដ្ឋខ្មែរដែលមានដើមកំណើតចិនកាត់ខ្មែរនិងអន្តោប្រវេសន៍ចិនដទៃទៀតកំពុងកើនឡើងនៅកម្ពុជាជាបន្តបន្ទាប់ដោយសារតែកម្ពុជាប្រកាន់យករបបទីផ្សារសេរីនិងរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នមានទំនាក់ទំនងល្អជាមួយរដ្ឋាភិបាលចិនតាមការប៉ាន់ស្មានត្រឹមឆ្នាំ2013ពលរដ្ឋខ្មែរដែលមានដើមកំណើតចិននិងចិនកាត់ខ្មែរមានប្រមាណ 152,055 នាក់ស្មើនឹង 1% នៃប្រជាជនកម្ពុជាសរុបភាគច្រើននៃពួកគេរស់នៅរាជធានីភ្នំពេញខេត្តកំពង់ធំខេត្តបាត់ដំបងខេត្តកំពតខេត្តកំពង់ចាមនិងខេត្តមួយចំនួនទៀតទោះជាពលរដ្ឋខ្មែរដើមកំណើតចិននិងចិនកាត់ខ្មែរមានចំនួនមិនច្រើនក៏ដោយក៏ពួកគេបានចូលរួមក្នុងវិស័យផ្សេងៗភាគច្រើនក្នុងសង្គមខ្មែរដែរជាទូទៅពួកគេមិនត្រូវបានរើសអើងឬមើលងាយដោយពលរដ្ឋខ្មែរទេពួកគេត្រូវបានគេមើលឃើញថាបានដើរតួនាទីនាំមុខគេនៅក្នុងវិស័យអាជីវកម្មនៅកម្ពុជាក៏ដូចជានៅក្នុងឆាកនយោបាយរបស់ប្រទេសកម្ពុជាផងដែរពលរដ្ឋខ្មែរដើមកំណើតចិនកាត់ខ្មែរនិងប្រជាជនចិនដទៃទៀតមានវត្តមានច្រើនក្នុងវិស័យសេដ្ឋកិច្ចកម្ពុជានិងត្រូវបានគេប៉ាន់ប្រមាណថាពួកគេជាម្ចាស់ភាគហ៊ុនមួយចំណែកយ៉ាងធំក្នុងវិស័យនេះជារួមភាគច្រើននៃពួកគេមានឥទ្ធិពលពិសេសនៅក្នុងវិស័យធនាគាររបស់កម្ពុជាដែលជាសហគ្រាសផ្ដល់ប្រាក់កម្ចីសហគ្រាសប្ដូរប្រាក់ស្ថាប័នហិរញ្ញវត្ថុខ្នាតតូចនិងសហគ្រាសពាក់ព័ន្ធដទៃទៀតយើងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.pokk.net អ្នកខ្ញុំផៃសុចិតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា